ួនគឺជាគួនរាជមិត្តភាពកម្ពុជាថៃទឹកទី1 round 1បាទទឹកទី1 round 1ចាប់ផ្ដើមហើយនាំមកជូនដោយខារ៉ាបាវអ្នកតស៊ូដ៏ចាខារ៉ាបាវជាអ្នកឧបត្ថម្ភធំបាទនៅក្នុងនីតិបដាល់គុណខ្មែរនៅក្នុងសង្វៀនរបស់ទូទួលបាយ័នយើងពិសេសគឺសង្វៀនខារ៉ាបាវនេះតែម្ដងបាទភេទងាមផ្ដួលសឹមបណ្ឌិតសឡប់ទឹក2ចាំមើអែមសុធីអាចសងសឹកជំនួសសឹមបណ្ឌិតបានដែរឬទេសម្រាប់អែមសុធីមិនដែលចាញ់ទេប្រមាណប្រកួតចុងក្រោយនេះគឺផ្ដួលសឡប់ឈ្នះបន្ទុកផ្ដួលសឡប់ឈ្នះបន្ទុកបាទឈ្នះមីយ៉ាន់ម៉ាដែរបន្ទុកបាទឈ្នះឈូភេទទឹក4បាទហើយក៏ធ្លាប់ឈ្នះទ្រីភេទដែរឈ្នះដោយបន្ទុកដែរបាទឥឡូវនេះមិនទាន់ដឹងយ៉ាងម៉េចទេចាំមើលទស្សនិកជនអែមសុធីរបស់គេផ្លែរបស់គេគឺកែងហើយនឹងទាត់ឡើងជង្គង់នេះឯងបាទបើសិនជាចូលពេញកោដៅនឹងអាចឆ្លប់អែមសុធីប៉ុន្តែក៏អាចមើលស្រាលដកម៉ៃដែរនេះដែរបាទដកម៉ៃដែរមកពីខាត់ស្រះកែវបាទស្រះកែវនេះមកយូរយូរមកមួយទេបាទមិនសូវច្រើនទេបើនគររាជមកនគររាជសីមានេះគឺច្រើនវាច្រើនបាទសរិនក៏ច្រើនបូរីរាមនឹងក៏ច្រើនដែរអញ្ញាកដាកាត់ដីគឺទីបស៊ីវថាបាទអប់កាប់ជើងក្រប់ដួលពីរដងបាត់ហើយអែមសុធីបាទបាទមិនអញ្ចឹងបាទមិនអញ្ចឹងបាទចតុលអត់សូវរឹងអញ្ចឹងបាទអែមសុធីប្រយ័ត្នប្រយែងមែនតើបាទយើងចាញ់មួយហើយប្រយ័ត្នតទៅមួយទៀតចាប់បាត់ហើយបាទឥឡូវនេះអែមសុធីកំពុងដល់កវីក្បាលដកម៉ៃដែរទាត់ក្រោមអាយ៉ាហាក់ដូចជាដឹងអែមសុធីអន់ជើងក្រោមមួយក៏យ៉ាងម៉េចកាប់ក្រោម3 4ដងហើយសុធីប្រយ័ត្នប្រយែងបាយណាបងប្អូនកំភ្លេចបាទអនាអនាម័យនៅក្នុងខ្លួនប្រាណរបស់យើងលាងបានលាងដៃឲ្យបានញឹកញាប់បាទគឺល្អបំផុតបាទមួយថ្ងៃលាង5 6ដងនៅបាទងាកលាងបាយឲ្យលាងបាទហូបអីក៏ដោយក៏ត្រូវតែលាងប៉ះកន្លែងណាក៏ត្រូវតែលាងដែរជាផុតពីមានជំងឺបាទបៀតបៀនចូលក្នុងខ្លួនយើងក្តាប់ដៃស្ដាំរបស់បាទអែមសុធីអ្នកផ្ដាល់មកពីខេត្តកំពង់ចាមទៀតហើយបាទកំពង់ចាមចោលណាស់មកជើងកាប់ចានជោបាទក្រោមក្លៀករបស់ដកម៉ៃដែរតូតាត់ឆ្វេងមួយទៀតសុធីតាមតាត់ក្រោមរបស់ដកម៉ៃដែរទៀតក៏ដាប់ដៃស្ដាំមួយបាទម៉ាត់មកស្ដាំច្រឡះទីបាទដកម៉ៃដែរនេះវាយឆ្លាតដែរបត់ពិសោធន៍80ដងសុធី111ដងបាទច្រើនជាងតែកំពស់ចាញ់សុធីយើងហើយបាទសុធីយើងពស់ជាងបាទចាំមើលមានបាទស្នៀតអវ័យ13បាទចេញអើយដកម៉ៃដែរឃើញបាទឥឡូវចាប់ទឹកទី1ទៅហើយបាទទឹកទី2 round 2អ្វីដែលសំខាន់អ្នកតាំងតែបៃតងស្អាតតែបៃតង Incident ដាក់លក់ច្រើនលក់ស្អាតចំនួន5នាក់និងទទួលបាន1លានរៀលភ្លាមភ្លាមពេលដែលក្រុមការងារចូលទៅដល់កន្លែងលក់សូមបញ្ជាក់ថាការប្រកួតនេះគឺអែមសុធីក្បាច់ប្រកួតរបស់គេមិនសូវជាសក្រុបទេនៅពេលដែលមិនទាន់ឈឺបាទឬក៏គូប្រកួតរំលោភលើគេយ៉ាងម៉េចទៅបាទបាទប៉ុន្តែបើឈឺហើយដូចជាក៏អាចតែកបីដាច់កលោះអញ្ចឹងណាអាយ៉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 ាអើបើគូឃីវទៀតទៀតបន្តិចមែនដកម៉ៃដាំងបាទបាទបោះជង្គង់ថៃដកម៉ៃអូយដាក់ចូលទៀតមួយជើងស្ដាប់អែមសុធីអែមសុធីអាងខ្ពស់
ប៉ុន្តែមិនរំលោភអ្នកទៀតប៉ារ៉េតអ្នកទៀតមានឱកាសទាត់មុនហើយដកម៉ៃដងអ្នកស្រះកែវដាក់ចូលមួយដៃឆ្វេងរបស់ថៃមួយជើងអែមសេធីថៃក៏សោយស្ដាប់មកវិញបាទមួយជើងស្ដាប់អែមសេធីអូយបាទថៃឆ្វេងអែមសេធីល្អណាស់បាទអានេះគេហៅថាស្ទៀងឆាប់ឆ្វេងបបាយដាក់អាញាកដាលអែមសេធីកាត់ជើងស្ដាប់មួយជើងឆ្វេងអូយអាដួលហើយក៏បាយបបាយដួលងើបឡើងដកម៉ៃដងអស់មួយទៀតបាត់ហើយបើជង្គង់ថៃហើយក៏អបបន្តទៀតកាច់គ្រៀកមួយសិនជង្គង់អើយអែមទៅទីតាមមែនមែនបើកែងឈក់ល្អណាស់មួយហើយយើងើបក៏វិលដែរកែងគោះកែងគោះ6អូយ៉ាយ៉ាយ៉ា7 8បាទបាទអាយ៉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 ាអញមិនហើយមិនទៅហើយអញ្ញាកដាលអត់អីទេគាត់បន្តបាទខ្ញុំថាអេមធីមិនធម្មតាទេកាយរបស់គេនឹងអូយកាយឆ្វេងទៀតបាទដកបាយដាក់ដឹងតែគាត់គាត់ជើងក្រោយអ៊ុយអោផុតបាទបាទមិនផុតបាញ់បាត់ហើយវិញរៀងសើរៀងបបាយអេមធីតាមវាយបាទចូលទៅវាយអ៊ុយបាទកាយស្ដាប់របស់ថៃវិញអាយ៉ាអូយបាទຕົកគួរស្គាល់ហើយដូចបាទវាយទៀតទៀបតិចប៉ុន្តែអើយបាទធាក់យោតិចក៏ទៅណានេះគេហៅថាហនុមានចរានភ្នំអើយតែអេមធីវាយបាត់យូររបងបាទតាមតតតាមបបាញ់ធ្វើបាបគឺអាគឺស្លូតអើយបាទដាច់កាក់ពុកបាទមិនឲ្យដល់បាយណាយកអាយ៉ាក៏ដល់ឲ្យវាយអត់បញ្ហាបាទអេមធីតាមប្រមាញ់អេមធីតតជួយជួយហើយអូកែងគូអូហូយបាទអានេះគេហៅថាកែងគូកណ្ដាលលបងអូយកែងចូលវិញដែរបាទគេយឹមកែងចូលវិញដែរបន្តែយើងក្រោយជាងចាប់ទឹកទី2ទឹកទី3បន្តែពេលដែលត្រូវរង្វាន់ហើយរះសាកវិលកំប៉ុងបាទនឹងសបកកំប៉ុងឲ្យនេះស្របួលបាទហើយប្រញាប់បញ្ញាតាក់ទងទៅកាត់ក្រុមហ៊ុនខារ៉ាបាវដើម្បីផ្ទៀងផ្ទាត់បើករង្វាន់បាទព័ត៌មានបន្ថែមចូលទៅកាន់ Facebook Page របស់ខារ៉ាបាវកម្ពុជាបាទលោកទស្សនិកជនសូមតាមដានទស្សនាបន្តទៀតអូយបាទក្បាច់ដល់ហើយបាទដកម៉ៃដែរនេះហក់វាយទាត់កករបស់អែមសុធីឌូដាច់បងាយយ៉ាអូយវាយសឹបកាប់ចានមកលើទៀតតែអត់ចំទេក្បាច់ច្រើនមែនទែនឥឡូវចាំមើលទឹកទី2រាប់ម្ដងរបស់អែមសុធីហើយបាទញ៉ាជឿទៅសម្លាញ់អ្នកចាន់លីផងបាទហើយនៅបងប្អូននៅតានីបាទនៅតានីទូកមាសអ្នកគាំទ្របដាលបាយ័នបាទថ្ងៃនេះត្រឡប់ច្រើនណាស់តែមិនដឹងថាត្រឡប់ទៀតឬក៏យ៉ាងណាទេបាទអញ្ចឹងទស្សនាកុំភ្លេចកណាប់ដៃស្ដាមរបស់អែមសុធីបាទដកម៉ៃដែរនេះក្បាច់ច្រើនឥឡូវសុធីព្យាយាមទាត់សងវិញរបស់ដកម៉ៃដែរចូលកែងទៀតឥឡូវហើយបាទស្រាវជំនួសសប្ដាក្រោយមានសារៈជាមួយនឹងពុតឆាយរទីបាទនៅសងវិញខារ៉ាបារបស់យើងបាទសប្ដាក្រោយកែរបស់សុធីទៅម្ដងទៀតបាត់ហើយសឡប់អង្គុយសឡប់អង្គុយអូយដេកហើយដេកបាត់ហើយបាទមួយកែងបាទកែងនេះគេហៅថាកណូតបុកច្រាំងបាទមួយកែងនេះគឺផ្លាច់បាទសឡប់អង្គុយនេះបាទអូយស្អាតណាស់បាទមួយកែងនេះបាទអានេះក៏តែម្ដងមុនចូលកែងនឹងដែរលើកនេះចូលកែងត្រមេចូលរបងបាទបុកកណូតបាទ
ដឹងខ្លួនបាទពេលនេះពេញបំណងរបស់បងប្អូនអ្នកគ្រប់ត្រួតហើយណាបងប្អូនណាតាមការសន្យាបងប្អូនកុំអាចចេញបាទកាយបុកក្បាលយករៀបរាល់សន្យាថានឹងផ្ដល់ថវិកាឧបត្ថម្ភបន្ថែមជាកម្លាំងចិត្តដល់ MST សង្ឃឹមថាបងប្អូននៅចាំទទួលនៅលទ្ធផលនៅក្នុងពេលបន្តិចទៀតបាទបាទមួយកែងរបស់អែមសុធីនេះគឺថាមហាធម្មនហើយទស្សនិកជនពូករបស់អែមសុធីជាបាល់ឡោណាបាទទឹក3ទឹក2យើងចាញ់គូ1ស្លប់ដែរកែងដល់ទឹកទី2យើងព្រោះឡប់ទឹក3វិញឈ្នះកីឡាករបង្គោលខៀវដោយកីឡាករបង្គោលខៀវដកម៉ៃដែងស្លប់នៅក្នុងទឹកទី3